ាឆ្នាំ2022យើងបានរួមគ្នាសម្រាប់បាននៅភាពជោគជ័យនិងសមិទ្ធផលដ៏អស្ចារ្យជាច្រើនដូចនេះយើងនាំគ្នាទៅមើលសមិទ្ធផលសំខាន់ៗមួយចំនួនដូចតទៅយើងចាប់ផ្ដើមពីលេខ10គឺស្មាតណាស់ជាជំនួយការ Digital ដ៏ឆ្លាតវៃបានវិវត្តខ្លួនទៅជាចំនួនថ្មីស្មាតណាស់ 3.0 ផ្ដល់ជាមួយនឹងមុខងារជាច្រើនដែលអ្នកទាំងអស់គ្នាអាចគ្រប់គ្រងជាមួយនឹងការប្រើប្រាស់បានយ៉ាងងាយស្រួលមើលប្រតិបត្តិការផ្សេងៗនៅលើទំព័រតែមួយឆែកលុយនៅក្នុងគណនីតាមដានប្រតិបត្តិការក្នុងការចំណាយមិនចូលលុយតាមទូរស័ព្ទដែលពុំចាំបាច់មានអ៊ីនធឺណិតជាពិសេសអ្នកទាំងអស់គ្នាអាចចុះគម្រោងទៅតាមតម្រូវការរបស់អ្នកក៏ដូចជារីករាយជាមួយនឹងអត្ថប្រយោជន៍ជាច្រើនពីការបញ្ចុះតម្លៃដៃគូ Smart VIP Smart ណាស់ជាជំនួយការដ៏ឆ្លាតវៃរបស់អ្នកសម្រាប់លេខ9គឺតាក់ទងទៅនឹងមេតិកាវីដេអូកំសាន្តដ៏ច្រើនសម្បូរបែបដែលវីដេអូទាំងនោះត្រូវបានផលិតឡើងដើម្បីឲ្យការរស់នៅបែប Digital របស់អ្នកទាំងអស់គ្នាប្រកបដោយរីករាយនិងទទួលបានការយល់ដឹងបន្ថែមផ្សេងផ្សេងដូចជាវីដេអូបែបអប់រំកំសាន្តរន្ធត់កំ plaign លើកទឹកចិត្តនិងវីដេអូផ្សេងផ្សេងជាច្រើនទៀតផងដែរនៅក្នុងឆានែលវីដេអូមេតិកាទាំងអស់នោះតើអ្នកទាំងអស់គ្នាចូលចិត្តមើលណាជាងគេលេខ8ក្នុងនាមជាក្រុមហ៊ុនប្រព័ន្ធទូរសាពនាំមកគេមួយនៅកម្ពុជាស្មាតតែងតែយកចិត្តទុកដាក់លើបទពិសោធន៍ប្រើប្រាស់របស់អតិថិជនតាមរយៈការផ្តល់ជូននូវសេវាកម្មដ៏ល្អដាច់គេដែលប្រើប្រាស់បានទូទៅនិងប្រើប្រាស់បែបអាជីវកម្មដូចជាគម្រោងស្មាតល្អដែលអនុញ្ញាតឲ្យអតិថិជនមានភាពបត់បែនក្នុងការជ្រើសរើសគម្រោងទៅតាមតម្រូវការរបស់លោកអ្នកក៏ដូចជាប្រម៉ូសិននិងការផ្តល់ជូនពិសេសសម្រាប់អតិថិជនរបស់យើងលេខ7គឺភ្លេងគឺជាកម្មវិធីស្ដាប់ចម្រៀងដែលបានជួយគាំទ្រនិងលើកស្ទួយវិស័យចម្រៀងនៅកម្ពុជាដែលបានផ្ដល់កម្រៃជូនសិល្បករសិល្បការនីតាមរយៈការស្ដាប់បទចម្រៀងរបស់លោកអ្នកដើម្បីផ្ដល់បទពិសោធន៍ក្នុងការស្ដាប់ចម្រៀងឲ្យកាន់តែល្អឥតខ្ចោះភ្លេងបានអភិវឌ្ឍរូបរាងថ្មីលយជាងមុនរួមជាមួយនឹងមុខងារថ្មីពិសេសជាច្រើនទៀតដូចជាការប្រែក្លាយរូបរាងថ្មីងាយស្រួលប្រើជាងមុនមុខងារទស្សនាវីដេអូកំសាន្តមុខងារស្ដាប់ podcast និងមុខងារពិសេសជាច្រើនទៀតហើយអ្វីដែលកាន់តែអស្ចារ្យនោះអ្នកអាចស្ដាប់ភ្លេងបានដោយហ្វ្រីគ្រប់ប្រព័ន្ធទូរស័ព្ទចំណាយលេខ6វិញPlay Music Award គឺជាកម្មវិធីប្រកួតពីរង្វាន់ផ្នែកចម្រៀងដ៏ធំដំបូងគេនៅកម្ពុជាហើយមានការចូលរួមពីសំណាក់សិល្បករនិងសិល្បករនេះជាច្រើនកកខ្លាំងមែនទែនក្នុងនោះដែរក៏មានកម្មវិធីអស្ចារ្យជាច្រើនដូចជាការដើរលើកម្រាលព្រំក្រហមការសម្ដែងឈុតពិសេសនិងការប្រកួតពីរង្វាន់ជូនដល់សិល្បករនិងសិល្បករនេះផងដែរកម្មវិធី PMA នេះធ្វើឡើងក្នុងគោលបំណងទទួលស្គាល់សមិទ្ធផលនិងលើកទឹកចិត្តដល់សិល្បករគ្រប់រូបខិតខំបន្តដំណើរឆ្ពោះទៅមុខដើម្បីឲ្យវិស័យតន្ត្រីនៅកម្ពុជាកាន់តែរីកចម្រើនលេខ5សម្រាប់ឆ្នាំ2022នេះ Smart នៅតែបន្តនាំមុខក្នុងការផ្តល់ជូនការកំសាន្តបែប Digital ដែលអតិថិជនអាចលេងហ្គេមក្នុងទូរស័ព្ទដៃដែលផ្ទាល់ពី Smart Na App ទៅតាមរដូវកាលបុណ្យទានសំខាន់អតិថិជនណាក៏អាចជះរង្វាន់ភ្លាម 100% ពី Smart ផងដែរហើយអាចលេងបានមួយដងជារៀងរាល់ថ្ងៃដែលអត់កាត់លុយលេខ4នៅក្នុងឆ្នាំ2022នេះ Smart បានគាំទ្រលើការប្រកួតកីឡានិងកីឡាអេឡិចត្រូនិកជាច្រើនប្រភេទដូចជាចូលរួមឧបត្ថម្ភនិងធ្វើការផ្សាយបន្តផ្ទាល់ពីការប្រកួតបាល់ទាត់មិត្តភាពអន្តរជាតិ Smart ចូលរួមកម្មវិធីអង្គរម៉ារ៉ាតុងនិងព្រឹត្តិការណ៍រត់ប្រណាំងភ្នំពេញអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងថ្មីនេះផងដែរក្នុងនាមជាអ្នកឧបត្ថម្ភផ្ដាច់មុខយើងបានចូលរួមរៀបចំបង្កើតនូវព្រឹត្តិការណ៍ដ៏អស្ចារ្យគឺការបើកនិងបិទការប្រកួតកីឡាជាតិលើកទី3និងកីឡាជុំកាលើកទី1ព្រមទាំងរៀបចំជាមួយនឹងការប្រកួតកីឡាអេឡិចត្រូនិកអន្តរជាតិ Smart Kingdom of Legends Rival ដែលមានក្រុមមកពីបណ្ដាប្រទេសនៅអាស៊ីគ្នាចូលរួមផងដែរសម្រាប់លេខ3 2022គឺជាឆ្នាំដែលប្រែទៅរកភាពល្អប្រសើរនិងអនុញ្ញាតឲ្យពួកយើងបានបង្កើតកម្មវិធីពិសេសនៅខាងក្រៅបាននិងបានឲ្យយើងអាចបន្តផ្សារភ្ជាប់ទំនាក់ទំនងដោយផ្ទាល់ជាមួយនឹងប្រិមិត្តនៅអតិជនរបស់ស្មាតតាមរយៈកម្មវិធីប្រគំតន្ត្រីការសម្ពោធផលិតផលនិងកម្មវិធីសង្គមផ្សេងចំណែកលេខ2វិញគឺជាការខិតខំប្រឹងប្រែងរបស់ស្មាតនៅក្នុងគោលបំណងជួយឲ្យសង្គមកាន់តែប្រសើរឡើងភាពជោគជ័យរបស់ Smart នឹងក្លាយទៅជាចំណែកមួយដ៏ធំនៅក្នុងការជួយដល់សេដ្ឋកិច្ចសហគមន៍បរិស្ថានសិស្សានុសិស្សនិងសហគ្រិនតោះឆ្ពោះទៅមុខរួមគ្នា At most Smart most valuable asset in 2022 as any other year is you our customers This year we would not achieve anything with your key role to ask for more new services to accept only high quality care and to rely every day on our connectivity. We are honored to serve 8 million customers every day. Kromkanie Smart, Somokun, Nyektek Oknie.